ួរចេញឆ្ងាយពីមនុស្ស toxic តើអ្នកធ្លាប់មានអារម្មណ៍ថាបាត់សេចក្តីសុខពីមនុស្សជុំវិញខ្លួនព្រោះអាកប្បកិរិយាឬអារម្មណ៍ប្រែប្រួលរបស់គេហើយអាចជាពឹសដែលអាចធ្វើឲ្យអ្នកមួម៉ៅពេញមួយថ្ងៃដែរឬទេប្រសិនបើមានន័យថាអ្នកកំពុងតែជួបមនុស្ស toxic ដែលរស់នៅជាមួយអ្នកឬកំពុងតែធ្វើការជាមួយគ្នារាល់ថ្ងៃផងដែរទាំងអស់នេះជាលក្ខណៈរបស់មនុស្ស toxic 1ចូលខ្លួនឯងជាធំចង់បានអ្វីត្រូវតែបានមនុស្សប្រភេទនេះនឹងមិនសូវចេះស្ដាប់អ្នកណាទេគាត់នឹងមិនសូវសប្បាយចិត្តប្រសិនបើត្រូវធ្វើអ្វីដែលគាត់មិនចង់ធ្វើបើទោះបីអ្នកផ្សេងទៀតព្រមព្រៀងគ្នារួចហើយក៏ដោយមនុស្សបែបនេះចូលចិត្តឲ្យគេគោរពតែគំនិតនិងការសម្រេចចិត្តរបស់ខ្លួនខុសពីខ្លួនសុទ្ធតែមិនត្រឹមត្រូវទាំងអស់2រិះគន់គេគ្រប់គ្នាលើកលែងតែខ្លួនឯងមនុស្សប្រភេទនេះតែងតែមានពាក្យរិះគន់ក្នុងខួរក្បាលគេជានិច្ចហើយភាគច្រើនក្រោមរូបភាពរិះគន់ដើម្បីស្ថាបនាគេអាចរិះគន់គ្រប់ចែងមិនថាមុខមាត់រូបរាងខាងក្រៅរបស់គេការតុបតែងខ្លួនការងារឬរសនិយមរបស់គេឡើយតាមពិតវាក៏ជាការប៊ូលីម្ចាំងដែលអ្នកទទួលបានពាក្យទាំងអស់នោះញឹកញាប់និងមានអារម្មណ៍បាក់ទំនុកចិត្តធ្វើឲ្យបាក់ស្បាតបែនព្រោះជាការរំលឹកពីចំណុចខ្សោយរបស់គេដដែលដដែលពេក3មិនចេះសំទោសបើទោះបីជាខ្លួនធ្វើខុសក៏ដោយមនុស្សប្រភេទនេះមិនដែលគិតទទួលកំហុសសំទោសនរណាទេហើយក៏មិនចេះទទួលស្គាល់កំហុសដែរបើទោះវាជាកំហុសខ្លួនក៏ដោយគេនឹងមានលេសមានហេតុផលទាញឲ្យខ្លួនឯងត្រូវរហូតហើយអ្នកជុំវិញខ្លួននឹងត្រូវរងជំនួសគេជារឿយៗគេជាមនុស្សដែលតែងតែមានអារម្មណ៍មិនសុវត្ថិភាពហើយតែងតែខ្លាចបាត់បង់ការចាប់អារម្មណ៍ខ្លាចគេបន្ទោសខ្លាចគេលែងស្រឡាញ់ឬខ្លាចគេមើលមកខ្លួនឯងអន់ហេតុនេះហើយទោះបីឲ្យស្លាប់ក៏មិនព្រមទទួលថាខ្លួនឯងខុសដែរ4មិនចេះគិតពីអារម្មណ៍អ្នកដទៃមិនដែលចេះខ្វល់ពីមនុស្សជុំវិញខ្លួនដែលរស់នៅឬធ្វើការជាមួយគ្នាថាគេត្រូវការអីចង់ធ្វើអ្វីនោះទេមនុស្សនេះខ្វល់តែពីអារម្មណ៍ខ្លួនឯងតែប៉ុណ្ណោះប្រសិនបើគេមានរឿងអ្វីមួម៉ៅពីចម្ងាយគេនឹងបញ្ចេញអារម្មណ៍នោះតាមពាក្យសម្ដីឬកាយវិការដោយមិនបានគិតអ្វីនោះទេហើយជារឿយៗតែងតែធ្វើឲ្យមនុស្សជុំវិញខ្លួនធុញទ្រាន់ទើសទាល់ហើយតែងតែមានលេសដាក់ខ្លួនថាដោយសារអារម្មណ៍មិនល្អការងារច្រើនមានបញ្ហានេះបញ្ហានោះរហូតតាមដែលការពិតវាជាបញ្ហាគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានសោះសរុបជារួមមកវិញនេះគ្រាន់តែជាចំណុចកូកូមួយចំនួនដែលត្រូវដឹងពីមនុស្សដែលមាន toxic ជាប្រចាំថ្ងៃប្រកបណាស់ថាមនុស្សគ្រប់គ្រងគ្នាតែងតែមានទុកព្រួយនិងរឿងសោកសៅនៅពេលដែលខ្លួនបានជួបប្រទះនៅហេតុការណ៍អាក្រក់ក្នុងជីវិតតែចឹងណាមិញវាក៏មិនមែនជាមូលហេតុដែលអ្នកគួរតែមានទុកព្រួយជាប្រចាំថ្ងៃនោះដែរការដែលអ្នកមិនចេះគ្រប់គ្រងស្មារតីនៃសតិរបស់ខ្លួនឯងកំឡុងពេលដែលអ្នកមានទុកព្រួយក្នុងចិត្តវានឹងធ្វើឲ្យអ្នក
កាន់តែថយចុះនៅធម្មពលទាំងក្នុងនិងទាំងក្រៅសុខភាពរបស់អ្នកទៅវិញដូច្នេះប្រសិនបើអ្នកគិតថាអ្នកកំពុងតែមានសញ្ញា toxic រំខានគេឯងដោយដែលបានរៀបរាប់មកនេះអ្នកគួរតែរៀនពីវិធីសាស្ត្រគ្រប់គ្រងអារម្មណ៍ខ្លួនឯងនិងកាត់បន្ថយវាបន្តិចម្ដងចេញពីជីវិតរស់នៅប្រចាំថ្ងៃរបស់អ្នក